សួស្តីបងប្អូនសិក្សាសិស្សថ្នាក់ទី11ទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះយើងមកជួបជាមួយលោកគ្រូសាស្ត្រាជាថ្មីទៅលើមេរៀនច្បាប់ភូមិបាលវិញម្ដងណាបាទអញ្ចឹងយើងនឹងសិក្សាអំពីមេរៀនច្បាប់ភូមិបាលបាទជាបងប្អូនប្រហែលជាបានដឹងទាំងអស់គ្នារួចមកហើយថាអ្វីទៅគឺជាច្បាប់ភូមិបាលណាបាទអ្វីទៅគឺជាច្បាប់ភូមិបាល បាទច្បាប់ភូមិបាលបើនិយាយអំពីតាមនៃមេត្រាមួយនៅក្នុងក្រមនីតិវិធីនៃច្បាប់ភូមិបាលនាឆ្នាំ2001ច្បាប់នេះមានគោលដៅកំណត់អំពីរបបកម្មសិទ្ធិលើអចលនវត្ថុទាំង lain នៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងគោលបំណងធានាការពាសិទ្ធិនៃកម្មសិទ្ធិនិងសិទ្ធិផ្សេងទៀតទៅលើអចលនវត្ថុស្របតាមបទបញ្ញត្តិនៃរដ្ឋធម្មនុញ្ញនាឆ្នាំ1902 អា1993តាមច្បាប់ភូមិបាលតាអចលនៈវត្ថុចែកជាប៉ុន្មានប្រភេទបាទអចលនៈវត្ថុចែកជាប៉ុន្មានប្រភេទជាក់តាមច្បាប់ភូមិបាលនៃព្រះរាជាណាចក្រកម្ពុជាយើងអចលនៈវត្ថុគឺចែកជា3ប្រភេទបាទ ដែលទី1គឺជាអចលនៈវត្ថុកំណត់មុខពីកំណើតណាដែលយើងនិយាយថាអចលនៈវត្ថុពីកំណើតចាអចលនៈវត្ថុពីកំណើតនេះគឺសម្ដៅទៅលើដីធម្មជាតិណាសម្ដៅទៅលើដីធម្មជាតិមានដូចជាដីព្រៃណាដែលយើងហាថាដីព្រៃដីព្រៃណាបាទដីព្រៃឈើបាទដូចនៅក្នុងរូបដែលបងអូនបានឃើញហើយបាទដីដាំដុះដីទំនេ ដីទំនេរដែលយើងទុកចោលឬក៏មិនអាចដាំដុះបានបាទដីលិចទឹកឬក៏ដីដែលត្រូវបានទឹកហូរច្រោះនោះมันអាចធ្វើឲ្យកើតបាទអញ្ចឹងទាំងអស់នេះគេឲ្យឈ្មោះថាជាអាចលនវត្ថុពីរពីរកំណត់ណាដែលវាមានស្រាប់មកពីធម្មជាតិមកតែម្ដង បាទហើយទី2នោះគឺជាអចលនៈវធៈពីរភពវិសនាបាទអចលនៈវធៈពីរភពវិសនាអញ្ចឹងកាលណាយើងនិយាយអំពីពាក្យថាភពវិសនាមានន័យថាជាសម្ណាំងណាជាសម្ណាំងដែលយើងបានមកដោយសារໄວ້មួយអញ្ចឹងអចលនៈវធៈពីរភពវិសនានេះគឺសម្ដៅទៅលើវធៈដែលមានជាប់នឹងដីណាសម្ដៅទៅលើវធៈដែលមានជាប់នឹងដី ឬបញ្ចោលជាមួយនឹងសំណង់ទាំង lain ដែលមិនអាចបំបីចេញបានដោយមិនអាចធ្វើឲ្យមានការខូចខាតឬដូរសភាពដើមណាដូចជាដាំឈើដែលគេដាំនៅជាប់នឹងដីឬក៏ជាឧបករណ៍តែលម្អផ្សេងផ្សេងទៀតណាបាទឧទាហរណ៍ថាយើង teint ដីមួយកន្លែងយើង teint ដីមួយកន្លែងយើង teint តែដីទេប៉ុន្តែយើងបាន អចលនៈវធុពិភពវិសនាដែលនៅជាប់នឹងដីនឹងដូចជាដើមដងណាដូចជាដើមដងឬក៏ស្ពានដែលគេធ្វើឆ្លងណាដែលគេធ្វើឆ្លងចូលទៅរកដីនឹងអញ្ចឹងទាំងអស់នោះគឺជាអចលនៈភពវិភពវិសនាហើយទី3គឺអចលនៈស្របតាមការកំណត់របស់ច្បាប់ បានណាទី3គឺជាអចលនៈវត្ថុដែលស្របតាមការកំណត់របស់ច្បាប់មានសិទ្ធិផុនឌីកអញ្ចឹងសួរថាអ្វីទៅជាសិទ្ធិផុនឌីកសិទ្ធិផុនឌីកគឺជាសិទ្ធិដែលច្បាប់ផ្ដល់ឲ្យម្ចាស់កម្មសិទ្ធិសិទ្ធិផុនឌីកគឺជាសិទ្ធិដែលច្បាប់ផ្ដល់ឲ្យម្ចាស់កម្មសិទ្ធិមានសិទ្ធិក្នុងការគ្រប់គ្រងផ្ដាច់មុខទៅលើវត្ថុឲ្យមានលក្ខណៈដាច់ខាតដែលគាត់អាចអះអាង ចម្ពោះបកគលដតីទៀតបាទគាត់មានសិទ្ធិក្នុងការគ្រប់គ្រងទៅលើអចលនវត្ថុនិងចលនវត្ថុដែលកំណត់ដោយលិច្បាប់ណាបាទតើអចលនវត្ថុនិងចលនវត្ថុខុសគ្នាយ៉ាងយ៉ាងដូចម្ដេចណាបាទចលនវត្ថុនិងអចលនវត្ថុខុសគ្នាយ៉ាងដូចម្ដេចចលនវត្ថុ cứ chia vật thọ rư có chỉ trọp đèl cầm rạc bàn đèl ách lược đạ đèl ách đỡ nòm pi cần lại mùi tơ cần lại mùi tiệt bàn miền đồ chí tọ miền tu miền cả ấy ấy chỉ đàm chả vậy đèl dương ách rồng cắt đèl dương ách phơ ở việc cầm rạc bàn để dựng ảnh đỡ nóm phát đô bì lại mùi tơ gần lại mùi tiết bán dựng hà tha chào là ná chào là ná đôi chìa rộn đôi chìa cô duyên, đôi ấy chỉ bà cái hạt cho là nạp vật thổ bà chậm nay ai ạ à, cho là nạp vật thổ mình ạ à, cho là nạp vật thổ cứ sầm đau từ lửa đầy thỉ nâng vật thổ để nấu chua được đầy hơi mình ai plát đố ti gần lại bán bà đôi chi ạ à, kia sầm nắng đầm nám rụng cái chiết chị đào អ្វីដែលมันអាចធ្វើចលនាបានអ្វីដែលมันអាចផ្លាស់ប្ដូរទីកន្លែងបានដែលធ្វើសកម្មភាពទៅឲ្យខូចទ្រង់ទ្រាយដែលมันអាចនៅសភាពដើមយើងឲ្យឈ្មោះថាអចលនៈវត្ថុចំណាយអចលនៈវត្ថុໄວ້គឺអាចកម្រើកអាចផ្លាស់ប្ដូរទីទីតាំងទីកន្លែងបានបាទតើអ្វីទៅជាកម្មសិទ្ធិឯកជនយើងធ្លាប់លើហើយថាខ្ញុំមានកម្មសិទ្ធិ អ្នកនោះគ្មានកម្មសិទ្ធិអ្នកនេះមានកម្មសិទ្ធិអ្នកនោះមិនមានកម្មកម្មសិទ្ធិអញ្ចឹងសួរថាអ្វីទៅជាកម្មសិទ្ធិហើយកម្មសិទ្ធិឯកជននឹងគឺជាអ្វីពាក្យថាកម្មសិទ្ធិគឺជាសិទ្ធិដែលធ្វើជាម្ចាស់ក្នុងការគ្រប់គ្រងទៅលើចលនាឬអចលនាទ្រព្យណាបាទចំណែកកម្មសិទ្ធិឯកជនគឺជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់បុគ្គលតែម្នាក់ឬជានីតិបុគ្គល អញ្ចឹងកន្លែងនេះខ្ញុំសូមបញ្ជាក់បន្តិចណាកុំឲ្យបងប្អូនមានការយល់ច្រឡំថាកម្មសិទ្ធិឯកជនវាអាចជាលក្ខណៈបុគ្គលផ្ទាល់ខ្លួនតែម្នាក់ឬក៏ជាគ្រួសារណាកម្មសិទ្ធិឯកជនបាទដីមួយកន្លែងនេះជាកម្មសិទ្ធិឯកជនរបស់គ្រួសារខ្ញុំណាឡាននេះជាកម្មសិទ្ធិរបស់ខ្ញុំបាទប៉ុន្តែនៅមានកម្មសិទ្ធិឯកជនមួយទៀតដែលគេឲ្យឈ្មោះថាជាកម្មសិទ្ធិឯកជននីតិបុគ្គល ប <Sit'd> you, so, ាទតែយើងចង់សម្ដៅទៅលើក្រុមហ៊ុនឬក៏ជាសមាសមាគមបាទណាជាក្រុមហ៊ុនឬក៏ជាសមាគមបាទអញ្ចឹងជាធម្មតាយើងមើលដូចជាក្រុមហ៊ុនមួយពេលខ្លះមានម្ចាស់កម្មសិទ្ធិនឹងតែតែម្នាក់ហ្នឹងប៉ុន្តែពេលខ្លះមានម្ចាស់កម្មសិទ្ធិនឹងមានភាគហ៊ុនច្រើនច្រើននេះដែលមិនមែនជាកម្មសិទ្ធិរបស់រដ្ឋនឹងជារបស់សមូសហភាពទេ គណនីខ្ញុំសូមឲ្យបងប្អូនចំណាំទាំងអស់គ្នាផងដែរថាតាកតងតំណឹងដៃទលីណាបាទតាកតងតំណឹងដៃទលីមានតែប្រជាជនដែលមានសញ្ជាតិខ្មែរណាមានតែប្រជាជនខ្មែរដែលមានសញ្ជាតិខ្មែរទេដែលមានសិទ្ធិជាម្ចាស់កម្មសិទ្ធិលើដៃទលីនៅក្នុងព្រះរាជាណាចក្រកម្ពុជាដូច្នេះមានន័យថាជនបរទេសមិនមានសិទ្ធិក្នុងការទិញដីនៅក្នុងព្រះរាជាណាចក្រកម្ពុជានៅគន្លែងណាមួយដើម្បីធ្វើជាកម្មសិទ្ធិផ្ទាល់ផ្ទាល់ខ្លួនទេ កម្មសិទ្ធិឯកជនគឺជាសិទ្ធិស្របច្បាប់ដែលមានលើអចលនវត្ថុនិងចលនវត្ថុដែលគាត់អាចຈັດចែងគាត់អាចបែងចែកគាត់អាចប្រើប្រាស់និងអាស្រ័យផលអំពីទ្រព្យសម្បត្តិទាំងអស់នោះបានក្រៅពីកម្មសិទ្ធិឯកជនយើងឃើញមានកម្មសិទ្ធិផ្សេងទៀតដូចជាកម្មសិទ្ធិអវិភ័យសហកម្មសិទ្ធិកម្មសិទ្ធិសហ მო ហភាពកម្មសិទ្ធិសាធារណៈ បាទជាដាវឥឡូវយើងទៅមើលអំពីកម្មសិទ្ធអវិភាកវិញម្ដងបាទតើអ្វីទៅជាកម្មសិទ្ធអវិភាកបាទអញ្ចឹងកាលណាយើងលើកពាក្យថាអវិភាកមានន័យថាយើងមិនអាចវិនិច្ឆ័យបានយើងមិនអាចវិភាកបានបាទអញ្ចឹងសួរថាកម្មសិទ្ធអវិភាកនឹងវាមានន័យយ៉ាងដូចម្ដេចហើយវាមានលក្ខណៈបែបណាកម្មសិទ្ធអវិភាកជាកម្មសិទ្ធទៅលើទ្រព្យតែមួយ ដែលមានបុគ្គលច្រើននាក់ជាម្ចាស់ណាបាទកាមសិទ្ធអវិភិយាណាជាកាមសិទ្ធទៅលើទ្រព្យតែមួយដែលជារបស់បុគ្គលច្រើននាក់បាទចឹងឧទាហរណ៍ដូចគេណាឧទាហរណ៍ដូចគេខ្ញុំមកឧទាហរណ៍ថាមានមនុស្ស5នាក់ណាដែលគាត់ចូលលុយគ្នាទិញដីមួយកន្លែង ដែលដីនឹងមានទំហំតូចឧទាហរណ៍ថា5ម៉ែត្រណាទិញដីលោកឬក៏គាត់ទិញផ្ទះមួយល្វែងណាដីគាត់ចូលលុយគ្នា5ឆ្នាំទិញអញ្ចឹងអ្នកទាំង5ឬក៏បុគ្គលទាំង5នឹងគាត់គឺជាម្ចាស់កម្មសិទ្ធិការអវិភាកណាដែលកម្មសិទ្ធិការអវិភាកម្នាក់ម្នាក់ក្នុងចំណោម5នាក់នឹងគាត់មានចំណែករបស់ខ្លួននៅក្នុងទ្រព្យនោះប៉ុន្តែទ្រព្យនោះមិនអាចពុះចែកគ្នាបាន បាទអញ្ចឹងយើងមើលដូចជាផ្ទះ level ហ្នឹងយើងអាចពុះចែកគ្នាឬក៏យើងអាចអត់អាចបែងចែកកន្លែងណាមួយថាជារបស់នរណានរណាម្នាក់បានទេបាទហ្នឹងគេហៅថាកម្មសិទ្ធអະអវិភាកមួយទៀតយើងនិយាយអំពីសហកម្មសិទ្ធបាទពាក្យថាសហមានន័យថាចូលគ្នាដោយដោយអឺអវិភាកមែនដែរណាប៉ុន្តែខុសគ្នាបន្តិចបាទ ជាសហកម្មសិទ្ធបាទបាទកន្លែងនេះខុសតិចណាខ្ញុំវាយទៅខុសហាសោះបាទចឹងសហកម្មសិទ្ធគឺជាកម្មសិទ្ធិលើទ្រព្យជីចលនាវត្ថុរបស់បកគលច្រើនអ្នកបែងចែកតាមលោដែលម្នាក់ម្នាក់បានមួយចំណែកជាឯកជនហើយមួយចំណែកទៀតជាផ្នែកនៃទ្រព្យរួម មួយផ្នែកទៀតជាចំណែកនៃទ្របរួមបាទអញ្ចឹងមានន័យថាម៉េចមានន័យថាសហកម្មសិទ្ធគឺមានបុគ្គលច្រើនណាស់យើងនិយាយថាចាប់ពី2នាក់ឡើងដែលគាត់ចូលគ្នាណាគាត់ចូលគ្នាក្នុងការធ្វើអ្វីមួយដូចជាបើកក្រុមហ៊ុនមួយបាទគាត់ចូលគ្នាក្នុងការបើកក្រុមហ៊ុនមួយ អ្នកខ្លះគាត់មានភៀកហ៊ុនរបស់គាត់ត្រឹមតែជាអាគាណាហើយនឹងដីបាទមូលចំណែកទៀតគាត់មានចំណែកតកតតឹងសំភិរៈប៉តិខាផ្សេងផ្សេងណាបាទណាខ្ញុំមកឧទាហរណ៍ថាគាត់ចូលគ្នាពីរនាក់ចា៎បាទអញ្ចឹងពេលគាត់បើកក្រុមហ៊ុននឹងមក ក្រុមហ៊ុននឹងឯងគឺជាសហកម្មសិទ្ធដែលគាត់ចូលគ្នាណាជាមួយនឹងបុគ្គលពីរពីរនេះបាទជាមួយនឹងបុគ្គលពីរនេះអញ្ចឹងមានន័យថាក្នុងចំណែកនៃកម្មសិទ្ធក្រុមហ៊ុននឹងបុគ្គលម្នាក់ម្នាក់គឺគាត់មានផ្នែកជាកម្មសិទ្ធរបស់គាត់បាទនឹងគាត់មានផ្នែកជាកម្មសិទ្ធរបស់គាត់ជាសํานងអាកាសជាដីឬក៏ជាចំណែកណាស់មួយផ្សេងទៀត ដែលម្ចាស់កម្មសិទ្ធិតកសហកម្មសិទ្ធិតកគាត់អាចធ្វើកិច្ចការមួយចំនួនទៅលើផ្នែកនៃចំណាយរបស់គាត់បានណាឥឡូវខ្ញុំមកឧទាហរណ៍មួយទៀតតាកតោងតឹងដីបាទដីលោឧទាហរណ៍ថាបុគ្គលពីរនាក់គាត់ទិញដីលោ10ម៉ែត្រគាត់ទិញដីលោ10ម៉ែត្រ ចាក់ដី10ម៉ែត្រទំហំ10ម៉ែត្រនឹងគឺជាចំណែករបស់គាត់ពីរនាក់ដែលគាត់នឹងបែងចែកគ្នាម្នាក់5 5ម៉ែត្រប៉ុន្តែគាត់អាចបានប umbai លោឯងណាគាត់អាចបានប umbai លោឯងលោហ្នឹងគឺមានឈ្មោះតែតែ1លោ1.10ស្រាប់តែកម្មសេតកោប៉ុន្តែគាត់ចែកគ្នាឲ្យដឹងថា5ម៉ែត្រជាៀងខាងណាជារបស់បុគ្គលមួយដែរអញ្ចឹងនៅពេលដែលគាត់បែងចែកបែបនេះ កសហគមន៍សិទ្ធិករម្នាក់ៗគាត់មានសិទ្ធិសង់លំនៅឋាននៅលើដីចំណាយរបស់គាត់គាត់មានសិទ្ធិក្នុងការរៀបចំប្រព័ន្ធទឹកភ្លើងឬក៏ដាំដើមឈើដាំអីផ្សេងៗអាស្រ័យផលនៅលើដីចំណាយរបស់គាត់បានប៉ុន្តែมันមានសិទ្ធិធ្វើឲ្យឆ្លងទៅដល់ចំណាយនៃសហគមន៍សិទ្ធិករម្នាក់ទៀតទេ ហើយបើយើងនិយាយអំពីត្រាប់រួមនៃកម្មសិទ្ធិកោវិញណាត្រាប់រួមនៃកម្មសិទ្ធិដល់ខ្ញុំវិលទៅកាន់ក្រុមហ៊ុនវិញអញ្ចឹងខាងដើមអุทិដ្ឋទី1ខ្ញុំនិយាយអំពីក្រុមហ៊ុនអញ្ចឹងសួរថាក្រុមហ៊ុនមួយតើកន្លែងណាដែលយើងកំណត់ថាជាត្រាប់រួមនៃកម្មសិទ្ធិណាកន្លែងណាជាត្រាប់រួមនៃកម្មសិទ្ធិអញ្ចឹងត្រាប់រួមនៃកម្មសិទ្ធិមានដូចជាដីណាបាទដីទាំងមូលដែលសង់ឬក៏បង្កើតរោងចក្រសាគ្រិះនឹងទីធ្លា សួនច្បាបាទផ្លូវចេញផ្លូវចូលឬក៏បណ្ដាញរួមទឹកភ្លើងជាដើមបាទបន្តមកទៀតយើងងាកមកមើលអំពីកម្មសិទ្ធសហភាបវិញណាតើកម្មសិទ្ធសហភាបគឺជាអ្វីចឹងកម្មសិទ្ធសហភាបដែលមានកំណត់នៅក្នុងច្បាប់ភូមិបាលឆ្នាំ2001 គឺមានអចលនវត្ថុឬទ្រព្យសម្បត្តិរបស់វត្តនិងអចលនវត្ថុរបស់សហគមន៍ជនជាតិដើមភាគភៀតតិចចឹងទ្រព្យដែលយើងចាត់ទុកថាជាកម្មសិទ្ធិសហគមន៍ភូមិបានមានទីមួយគឺកម្មសិទ្ធិឬអចលនវត្ថុអចលនវត្ថុរបស់វត្តហើយមួយទៀតគឺរបស់ជនជាតិដើមភាគភៀតតិចណាចឹងអចលនវត្ថុរបស់វត្តជិះឃើញមានដូចជាដី ណ៎ដីដែលជាបរិវេណរបស់វត្តយើងឃើញមានសំណងអាគារផ្សេងៗនៅក្នុងវត្តណាដូចជាកុតវិហិសាលាឆ័ន្ទស្លាយផ្សេងៗហ្នឹងបាទនឹងនៅក្រៅបរិវេណវត្តអញ្ចឹងអឺក្រៅបរិវេណណាមានដូចជាដើមឈើមានដូចជាអីរបងអីដែលព័ទ្ធជុំវិញអីទាំងអស់ហ្នឹងដែលយើងឲ្យឈ្មោះថាអចលនវត្ថុរបស់របស់វត្តអញ្ចឹងទ្រព្យទាំងនេះ បាទហើយនៅក្រៅប៉រិវេណវត្តមួយទៀតខ្ញុំសូមបញ្ជាក់ថាពេលខ្លះវត្តមួយចំនួនគាត់មានដីដីធំទូលាយណាក្រៅអំពីប៉រិវេណវត្តគាត់អាចមានដីស្រែឬក៏ដីចំការដែលជាកម្មសិទ្ធិរបស់វត្តណាអញ្ចឹងរាល់ដីស្រែដីចំការឬក៏អចលនវត្ថុទាំង lain របស់វត្តគណៈកម្មាធិការ ត្រង់ត្រង់ឲ្យវត្តនឹងឬក៏ប្រជាអធិការលោកមានសិទ្ធិក្នុងការជួលឬប្រវាស់បានគាត់មានសិទ្ធិជួលឬក៏ប្រវាស់បានប៉ុន្តែផលដែលបានមកពីការជួលឬក៏ប្រវាស់ຕົកសម្រាប់បំរើតែក្នុងព្រះពុទ្ធសាសនាតែប៉ុណ្ណោះណាมันអាចយកទៅធ្វើជាទ្របសម្បត្តិរបស់បកុលឬក៏របស់ក្រុមនៃគណៈកម្មាធិការចាបានទេណាគឺយកមកបំរើឲ្យ សាសនាទាំងទាំងមូលតែម្ដងបាទមួយទៀតយើងចូលមកកាន់អចលនៈវត្ថុរបស់សហគមន៍ជនជាតិដើមភាគតិចអញ្ចឹងបាទកន្លែងនេះខ្ញុំសូមបង្ហាញប្រាប់បងប្អូនថាណាសហគមន៍ជនជាតិដើមភាគតិចគឺយើងចង់សម្ដៅទៅលើក្រុមមនុស្សដែលរស់នៅលើដែនដីនៃព្រះរាជាណាចក្រកម្ពុជាណាដែលមានសមាជិកទាំងអស់បង្ហាញនូវការឯកភាពគ្នានៃជាតិពន្ធុ សង្គមវប្បធម៌និងសេដ្ឋកិច្ចការប្រតិបត្តិនៃរបៀបរស់នៅតាមលក្ខណៈប្រពៃណីនឹងការដាំដុះនៅលើដីដែលខ្លួនកាន់កាប់ទៅតាមក្បួនខ្នាតទំនៀមទម្លាប់នៃការប្រើប្រាស់ជាសមរភពបាទណាមានដូចជាភ្នងគួយតំពូនក្រឹងចរាយស្ទៀងកាវ៉ែតនឹងជាដាំបាទអញ្ចឹងពួកគាត់ចូលចិត្តរស់នៅជាលក្ខណៈកុលសម្ព័ន្ធជាលក្ខណៈក្រុមហ្នឹងគាត់អាចបានបែងចែកកម្មសិទ្ធិទៅកัน គ្រួសារណាមួយឬក៏បកលណាម្នាក់ទេណាឧទាហរណ៍ថាកលសម្ព័ន្ធភ្នងគាត់មានដីទំហំ1000ហិកតាចឹងដី1000ហិកតាហ្នឹងគឺសម្រាប់បំរើឲ្យកលសម្ព័ន្ធរបស់គាត់ទាំងមូលតែម្ដងណាมันបានបែងចែកថាគ្រួសារនេះបានប្រមាណហិកតាឬក៏គ្រួសារនោះបានប្រមាណហិកតាហ្នឹងក៏អាចបានបែងចែកដែរចឹងគាត់ຮູ້នៅលើដីហ្នឹងគាត់អាចស្រ ாய் ផលនៅលើដីហ្នឹងគាត់ធ្វើការដាំដុះទន្ទ្រានព្រៃនៅលើដីហ្នឹងទាំងទាំងមូលតែម្ដង គោលសម្ព័ន្ធនៃជនជាតិដើមភាគតិចមានសិទ្ធិក្នុងការកាន់កាប់ប្រើប្រាស់និងអនុវត្តគោលនយោបាយរបស់គាត់ឬក៏ធ្វើកិច្ចការងារតាមលក្ខណៈប្រពៃណីទៅតាមរបស់គាត់ចូលចិត្ត subscribe លើ channel ខ្ញុំ Monica ទៅលើអចលនវត្ថុដែលគាត់មានដោយទទួលស្គាល់តាមរយៈការគ្រប់គ្រងដោយរដ្ឋរដ្ឋាភិបាលតើអញ្ចឹងមេរៀនច្បាប់ភូមិបារបស់យើងភាគ1បញ្ចប់ត្រឹមត្រង់នេះ ហើយនិមិរិយមិនតបយើងនឹងធ្វើការសិក្សាបន្តភាគ2ដើម្បីបញ្ចប់មេរៀនបញ្ចប់ខ្លឹមសារមេរៀននៃច្បាប់ពុំបាតសូមអរគុណ